ថាយកជិះម៉ូតូទិញតាមបងហ៎ វីដេអូ អូវីដេអូមិនឥឡូវមានរឿងអីឥឡូវមានរឿងអីប្រកាស follow ហ៎ហើយ follow មិនបងជិះបងដល់អ្នកចែកដនតាណាជិះតាមអញ្ចឹងហ៎ ខ្ញុំជិះមកខ្ញុំឃើញឡានអាហ្វាដូចដូចថតស្គាល់នេះមើល គៀបមួយមើលទៅចង់ចង់អីបានអូនមកណាលេងតាមតាមក្រុងពោធិ៍សាត់មកតាមក្បាត់ក្រុងអីខំជីកិច្ចហ្នឹងតាមទៀតឥឡូវឥឡូវមើលឡាយនេះប្រកាសឥឡូវនិយាយមក មកឃើញបងផុសវីដេអូរឿងចែកម្ណោយនៅខេត្តកំពង់ ចុយចែកម្ណោយ អើចែក1000 ចែក1000 អ្នក follow ឲ្យពី link ឌីផុស ខ្ញុំ ហើយទៅភ័យទៅហើយជប់រៀននៅពីនេះ នៅ ណានៅរៀនទីណាទីម៉ាន ខ្ញុំខាងក្រោយទី12 ចុះអាអាបងអូននេះធំជាងទី9ហើយទូជាងចូលវិញ ទី12 12 បាទ ហើយពីរនាក់ពីរនាក់បងប្អូនមិន អត់ទេមិត្តភក្តិ មិត្តភក្តិអាមួយទី12អាមួយទី9មិត្តភក្តិ អត់ទេត្រូវជាត្រូវជាប្អូនតែអ្នករាប់អានគ្នាធម្មតា អញ្ចឹងហ៎ បាទ ឥឡូវឥឡូវមិនឥឡូវ follow បងមែន បាទ តាមមកឆែកមើល មានប្រាមានប្រាកំណត់រត់ ធ្លាប់បានតាបង តែតាមមានផុសក្នុង Facebook អត់ រៀងយូរដែរញ៉ាំអាការហ្នឹងអត់បានផុស អើផុសបានលុយហ៎ ប្រព័ន្ធមកលៀននេះ ผมมาเรียน លៀនទេបាទ ទៅចុះ profile អូ ចូលពីឲ្យជប់វីដេអូទាំងអស់ មានសៀង គ្រប់គ្រប់វីដេអូចុចតាមតាមដាន profile បណ្ដោយឥឡូវយកលុយពី profile អញ្ចឹងអឺ មានលុយ អូខេ follow ប្រហែលខ្ញុំ follow page ណាបានកាត់ផុតឲ្យណា ឥឡូវចេះបងប្អូនណាដោយសារតែពួកគាត់ជា fan បាទហើយក៏តាមពិតទៅកម្មវិធីខ្ញុំធ្វើបែបចែកចែកដនទេតែពួកគាត់តាមឥឡូវជាពីរនាក់ទាំង follow ទាំង share បងឲ្យ250,000ពីរនាក់ចែកគ្នា បាទ ដោយសារតែកម្មវិធីនេះគឺយើងមិនមែនជិះតាមបែបហ្នឹងទេណាការជិះតាមបែបហ្នឹងគឺអត់រឿងអត់ត្រឹមត្រូវទេបាទអញ្ចឹងថ្ងៃក្រោយគឺអ្នកតាមអត់បាននិយាយហើយជិះតាមហ្នឹងជូនដំណឹងហើយបាទ អង្គការមក បាទ អូ 20នេះ250,000ចែកគ្នាបាទពួកគាត់បាន follow បាទនេះមានអារម្មណ៍មិនដែរ អារម្មណ៍សប្បាយ ហ៎ រំភើបញ័រថៃ ទុកទៅពេញជីកង់ ចុះជិះកង់គេ ទៅហាត់កង់នៅពេញ ហាត់កង់មិន នៅជួយច្បា អូយើងយើងហាត់សមប៉ុណ្ណាងមែន បាទ អូដូចចឹងដែរស្បាយចិត្តទេ សប្បាយចិត្ត ហើយនឹកស្មានថាអាចមានមានមានថ្ងៃហ្នឹងទេ អត់អត់ស្មាន អត់ស្មានដល់ឃើញបងមកពោធិ៍សាត់តោះ អូឥឡូវមានអីផ្ដាំផ្ញើទៅកាន់បងប្អូនយើងមិនទាន់ follow ទេ បងប្អូនដែរមកត follow ជួយ follow និង report copy link ផងដើម្បីទទួលដើម្បីទទួល one ដូចដូចគ្នា ទាំង page ទាំង TikTok បងប្អូនថាគឺគាត់ថាគាត់មកពីរនាក់បែបនេះគឺខ្ញុំឲ្យតែម្នាក់ទេអញ្ចឹងឲ្យចែកគ្នាទៅដូច្នេះទេគឺយើងគាត់ថាគាត់នៅម្នាក់ឯងទើបគាត់បានលុយនឹងពេញតែម្ដងតែបើជាក់ស្ដែងចេះគឺជិះតាមបែបនេះគឺថ្ងៃក្រោយគឺលែងមានឱកាសហើយលុះត្រាតែអញ្ចឹងខ្ញុំជិះធ្វើបាបអញ្ចឹងបាទជិះធ្វើបាបអញ្ចឹងតាមទៅថ្ងៃក្រោយដូចថាខ្ញុំមកពោធិ៍សាត់អញ្ចឹងខ្ញុំឲ្យទៅតាមរហូតដល់ពេញទៅដល់ ទៅដល់ ទៅដល់មិញមិញបើជិះដល់ពេញតាមទៀត នេះខ្ញុំមិនដឹងគាត់ថាជីទៅដល់តាមបាត់ដំបងតា អត់បាត់បងទេចូលយកតែបងបងអត់ទៅបាត់បងទៅកំពង់ឆ្នាំងទេចេញពីនឹងទៅកំពង់ឆ្នាំងវិញទេ ចាំបងបាត់បង បាទ ចាំបងបាត់បង មានណាបងមកពីពេញទេប៉ុន្តែធ្វើនឹងហើយបានទៅពងឆ្នាំងអូខេបងឥឡូវគឺបងអូនប្រុសបាទគាត់បានហើយបងប្អូន follow ទាំងអស់គ្នាចុះបាទកម្មវិធី follow បានលុយដូចខ្ញុំបានបញ្ជាក់ចឹងបាទអរគុណសូមជម្រាបលាបាទ។